សួស្តីឥឡូវនេះខ្ញុំនឹងធ្វើការបង្ហាញទាក់ទងជាមួយនឹងការ mic guitar mic clean guitar ជាមួយនឹងកប៉ាយម៉ង់អូខេអញ្ចឹង clean guitar និងកប៉ាយម៉ង់នេះគឺយើងបង្កើត group មួយទៀតយើងបង្កើត group មួយទៅដើម្បីយើង create ជា subbus ហើយយើងធ្វើការ edit នៅលើ track ខាងនេះតែម្ដងដោយសារខាងនោះយើងទុកវាធ្វើជា fader សំឡេងដែលខ្លាំងពេកគឺយើងធ្វើការបន្ថយយើងអត់បន្ថយនៅលើ track ខាងនេះដែរទេវាអាចនឹងមានផលប៉ះពាល់ជាមួយនឹង compressor អូខេអញ្ចឹងជំហានដំបូងតាក់ទងជាមួយនឹងកប៉ាយម៉ង់ឥឡូវយើងស្ដាប់សិនជំហានទី1គឺខ្ញុំនឹងធ្វើការ edit បន្ថែមជាមួយនឹង CLA guitar អូខេអញ្ចឹងខ្ញុំទៅរកមើល folder guitar នេះ CLA guitar ដោយសារ file របស់យើងជា stereo អញ្ចឹងយើង select យក CLA guitar stereo តែម្ដងអូខេអញ្ចឹងជំហានដំបូងខ្ញុំធ្វើការ mute តាក់ទងជាមួយនឹង delay ហើយតាក់ទងជាមួយនឹង pitch គឺយើងអត់ប្រើទេពីនោះហើយបន្តមកទៀតគឺខ្ញុំចាប់ផ្ដើមធ្វើការទម្លាក់ bass អូខេខ្ញុំអត់ឲ្យវាចូលសំឡេងបាសទេពីព្រោះវានឹងមានបញ្ហាមួយប៉ះពាល់ជាមួយនឹងសំឡេង kick ហើយនឹងសំឡេងបាសអញ្ចឹងគឺខ្ញុំបន្ថយ bass guitar ចេញអូខេខ្ញុំបន្ថយមកល្មមបន្ទាប់មកខ្ញុំធ្វើការ select ខ្ញុំធ្វើការ select សញ្ញាព្រួយកន្លែងនេះដើម្បីយក upper ធ្វើម៉េចឲ្យវាលឿននៅខាងលើអូខេអញ្ចឹងខ្ញុំយកសំទោសខ្ញុំយក lower បាទហើយនេះក៏ខ្ញុំយក lower ដែរនេះ treble ហើយ compression ខ្ញុំធ្វើការបន្ថយអូខេហើយនេះក៏ខ្ញុំ select យក call តាក់ទងជាមួយនឹង reverb ខ្ញុំប្រើ reverb មិនឲ្យច្រើនគឺខ្ញុំដាក់បន្តិចទេអូខេអញ្ចឹងយើងស្ដាប់ sound ទាំងអស់គ្នាហើយបន្ទាប់មកខ្ញុំដូរកន្លែងនេះពី clean ទៅ crunch អូខេគឺខ្ញុំដូរពី clean មក crunch បន្ថយ low តិចទៀតនេះសំឡេងដើម guitar អូខេនេះយើងបានធ្វើការ edit ហើយអូខេបន្ទាប់ពីយើងធ្វើការ edit ជាមួយនឹង CLA រួចមកក៏យើងបន្ថែមជាមួយនឹង grammar មួយទៀតដើម្បីបង្កើតជា space របស់ guitar អូខេអញ្ចឹងខ្ញុំប្រើKD grammar អញ្ចឹងខ្ញុំវាយពាក្យ grammar មួយនេះ GT grammar អូខេអញ្ចឹងខ្ញុំបន្ថែម sensitivity ធ្វើម៉េចឲ្យសំឡេងវាខ្លាំងខ្ញុំបន្ថយ compress sensitivity គឺសំឡេងចាប់យកឲ្យវាខ្លាំងបើតាក់ទងជាមួយនឹង effect គឺខ្ញុំប្រើ maximize របស់កម្មវិធីដែលបានឲ្យហើយតាក់ទងជាមួយនឹង reverb ក៏យើងធ្វើការបន្ថយអូខេយើងបន្ថយ reverb ហើយ delay ក៏យើងធ្វើការបន្ថយដែរអូខេហើយតាក់ទងជាមួយនឹង mic គឺយើងឲ្យវារៀងស្ងួតបន្តិចមិនឲ្យនឹងសើមពេកទេអូខេ mid
one okខ្ញុំតម្លើង mid one ok ខ្ញុំតម្លើង treble ok ok សំឡេងដើមសំឡេង edit ok វានៅមានរាងសារជាតិស្រួយបន្តិចហើយបន្តិចហើយយើងនឹងធ្វើការ clean វាបន្ថែមទៀតតែឥឡូវខ្ញុំធ្វើការ add effect សិនអញ្ចឹងខ្ញុំដាក់ JJP មួយទៀតអូខេអញ្ចឹង JJP guitar stereo អូខេអូខេឥឡូវយើងធ្វើការ add JJP រួចហើយអញ្ចឹងកន្លែងនេះខ្ញុំ send below ខ្ញុំបន្ថយអូខេ maximize ធម្មតាជំហានមកតបមកទៀតមែនខ្ញុំទុកធម្មតា 8 គឺខ្ញុំធ្វើការ mute ចោល 8បន្ទាប់មកទៀត warm ឲ្យវារៀងមានសំឡេងក្តៅបន្តិចអូខេមួយទៀត system នេះបើយើងនិយាយតាក់ទងជាមួយនឹងឧបករណ៍ដូរតន្ត្រីវាជាផ្នែកមួយនៃ reverb ដែរវាដូច release វាខ្លាំងជាង release ហើយ system នេះមួយទៀតគេប្រើប្រភេទ piano มันអាចអត់ system បានទេពីព្រោះគេត្រូវការតម្លើងគ្រាប់នៅពេលដែលលេងអញ្ចឹងទៅគេជន់ system ទៅវាឡើងបានកន្លះគ្រាប់អីបន្ថែមទៅទៀតតែបើអត់ system វាគោកវាពិបាកលេងជួនកាលម្រាមរបស់គ្នាលេងទៅវាពិបាកនៅក្នុងការធ្វើការផ្លាស់ប្ដូរអញ្ចឹងបានគេដាច់ខាតគេលេងគេមាន system មួយសម្រាប់ជន់ដើម្បីទី1បង្កើតខ្យល់ហើយតម្លើងគ្រាប់អូខេអញ្ចឹងតាក់ទងជាមួយនឹង reverb គឺខ្ញុំប្រើហើយតាក់ទងជាមួយនឹង attach ខ្ញុំធ្វើការបន្ថយអូខេខ្ញុំធ្វើការតម្លើង PRS អូខេអញ្ចឹងខ្ញុំ select យក clean ដដែលហើយយើងស្ដាប់មើលអូខេខ្ញុំធ្វើការបន្ថយ master មិនឲ្យខ្លាំងពេកទេមកល្មមបន្តមកទៀតគឺខ្ញុំប្រើជាមួយនឹង Maserati guitar អូខេអញ្ចឹងខ្ញុំ add Maserati guitar មើលសិនអូខេត្រឹមត្រូវអញ្ចឹងខ្ញុំយក heavy ហើយខ្ញុំបន្ថយ brazen ខ្ញុំបន្ថយ sensitivity គឺខ្ញុំធ្វើការតម្លើងឲ្យវាខ្លាំងអូខេបន្ទាប់មកខ្ញុំយក normal ធម្មតាអូខេឥឡូវយើងបានសំឡេង guitar មួយខ្លាំងខ្ញុំធ្វើការ move តាក់ទងជាមួយនឹង chord សិនខ្ញុំទុកកប៉ាយម៉ង់សំឡេងដើម
dương thưa ca copy CLA đại miền ởក្នុងtrack guitar khang chvéngចូលមកខាងស្ដាំអូខេមាន JJP មាន Maserati មានអីគឺយើង copy បញ្ចូលមកភាពងាយស្រួលដែលយើងគ្រាន់តែចុចតែអក្សរ Alt មួយយើងទាញវាចូលមកខាងនេះអូខេបន្តមកទៀតយើងស្ដាប់master មួយទៀតយើងបន្ថយ output នៅលើ Maserati guitar ហើយយើងបន្ថយ sensitivity កុំឲ្យវាចាប់យកខ្លាំងពេកអូខេហើយយើងបន្ថយ output បន្តិចអូខេអូខេហើយចំណុចចុងក្រោយមួយទៀតនៅពេលដែលយើងមិនបានសំឡេងខ្លាំងគឺយើងធ្វើការបន្ថយបើយើងចង់បន្ថយគឺយើងបន្ថយនៅលើនេះនៅលើស័ព្ទអូខេខ្ញុំមានអារម្មណ៍ថាកប៉ាយ៉ាម៉ង់ក៏រៀងខ្លាំងខ្ញុំនឹងធ្វើការបន្ថយកប៉ាយ៉ាម៉ង់អូខេ sensitivity ទម្លាក់ output ក៏ទម្លាក់ធ្វើម៉េចឲ្យវាមានភាព balance គ្នាអូខេនៅសល់បន្តិចទៀតខ្ញុំបន្ថយនៅក្នុង JJចឹងខ្ញុំសម្រេចថាយកប៉ុណ្ណឹងហើយយើងទៅស្ដាប់ជាមួយនឹងគ្នាអូខេអូខេអូខេនេះសំឡេងដែលយើងបានធ្វើការនេះអូខេបន្តមកទៀតយើងធ្វើការបើក active soloអូខេអញ្ចឹងខ្ញុំចង់បញ្ជាក់មួយទៀតតាក់ទងជាមួយនឹង sound guitar មួយត្រាក់នេះដែលយើងឲ្យឈ្មោះថា clean ដោយសារតែត្រាក់ guitar នេះគឺយើងមិនទាន់នឹងបានធ្វើតាក់ទងជាមួយនឹង animation ទេអញ្ចឹងយើងអាចធ្វើការត្រួតពិនិត្យអញ្ចឹងសំឡេងរបស់វាកន្លែងខ្លះវានៅរៀងខ្លាំងកន្លែងខ្លះគឺវារៀងតិចអញ្ចឹងបងប្អូនដែលបានមើលបងប្អូនត្រូវចាប់អារម្មណ៍ត្រូវស្ដាប់បើសិនជាវាលឺខ្លាំងយើងចាប់ផ្ដើមធ្វើ animation យើងធ្វើ automation កន្លែងដែលតិចយើងតម្លើងវាឲ្យខ្លាំងហើយកន្លែងដែលខ្លាំងគឺយើងបន្ថយវាឲ្យតិចដោយការធ្វើលើគំនូសនេះឬក៏មានជា surface មានជា controller គឺយើងធ្វើការ animate នៅលើ mixer ផ្ទាល់តែម្ដងអញ្ចឹងអានឹងខ្ញុំបញ្ជាក់ឲ្យដោយសារនេះខ្ញុំធ្វើជាមេរៀនសម្រាប់ចែកចាយគ្នាទេប៉ុន្តែនេះជាចំណុចលម្អិតមួយដែរដែលយើងគួរតែចាប់អារម្មណ៍អូខេ
ok lâuមេរៀនតាក់ទងជាមួយនឹង guitar ខ្ញុំបញ្ចប់ត្រឹមប៉ុណ្្នឹងចុះអញ្ចឹងអរគុណសម្រាប់ការតាមដានទាំងអស់គ្នាផងដែរបាទសូមអរគុណ